សាកស្រមៃមើលបើសិនជាមានបញ្ហាបែបហ្នឹងហើយសត្វដែលយើងស្រឡាញ់ហើយសត្វក៏ស្រឡាញ់យើង បាទ កំពុងតែរត់លហេលហកហើយស្ទាក់មុខចោស្ទាក់ក្រោយហ្នឹង ចា អឺគ្មាននរណាមួយទប់ទឹកភ្នែកបានទេមានអារម្មណ៍មួយភ្លេចភ្លាំងបុកអាអញ្ចាំងទ្វារហ្នឹង អូចា ម៉ាំងឡើងសឹងលបើកទ្វារដោយសារទ្វារហ្នឹងទ្វារហ្នឹងទ្វារកញ្ចក់ កញ្ចក់ ចា បាទនេះខ្ញុំអត់ដល់ពីយើងអារម្មណ៍យើងកំពុងតែថ្លង់ជាមួយនឹងរឿងថាសឹងអាស្រាលខ្លួននេះ ចា វាទៅបុកអាកញ្ចក់ហ្នឹងសឹងតែបែកខ្ទេចទៅ ចា ជំរាបសួរបង បាទ ដែរ ជំរាបសួរ អឺកាលពីម្សិលមិញខ្ញុំបានឃើញវីដេអូមួយដែលចាក់ដោតមែនតើដែលធ្វើឲ្យបងប្អូនទាំងអស់គ្នាមានអារម្មណ៍ថាក្តុកក្តួលសូម្បីតែខ្ញុំផ្ទាល់ណា បាទ ពេលដែលខ្ញុំឃើញវីដេអូហ្នឹងគឺខ្ញុំនិយាយទៅយំហ្មង បាទ តែខ្ញុំជឿថាបងក៏អារម្មណ៍ឈឺចាប់ជាងពួកយើងទៀត បាទ អញ្ចឹងថ្ងៃនេះខ្ញុំជឿជាក់ថាបងប្អូនប្រកាសជាចង់ដឹងហើយថាមូលហេតុដើមហេតុអីបានអនុស្សាវរីយ៍បងធ្វើការនៅក្នុង30ឆ្នាំតាមខ្ញុំដឹងណា បាទ ហើយមើលថែលាក់គីតាំងពីនៅទូចរហូត បាទ មកដល់លាក់គីប៉ុណ្ណឹងហើយ 26ឆ្នាំ 26ឆ្នាំអញ្ចឹងបងប្អូនក៏មានចម្ងល់ដូចយើងដែរ បាទ អញ្ចឹងអ្វីដែលខ្ញុំជួបបងនៅថ្ងៃនេះគ្រាន់តែចង់ដឹងចំណុចទុយៗដែលបងអាចប្រាប់ទៅបងប្អូនថាមូលហេតុអីដែលបងសម្រេចចិត្តក្នុងការចាកចេញពីកន្លែងការងារហើយបែកជាមួយនឹងលាក់គីដែលសំណប់ចិត្តរបស់បង បាទ ខ្ញុំសូមលើកយកចំណុចដែរ ចា៎ ដែលខ្ញុំមិនការងាររបស់ខ្ញុំនិយាយចំខ្ញុំអត់ចង់ចាក់ចេញសំបីតែប្រព័ន្ធខ្យល់ដែរ ចា៎ តែនៅធម្មតាទេយើងនៅក្នុងចកមការងារតែងតែមានបញ្ហាកើតឡើង ចា និយាយត្រង់ថាអ្វីដែលខ្ញុំដល់ថ្នាក់ចាក់ចេញពីតំបន់ហ្នឹងបានគឺมันអាចអឺទ្រាំទ្រឬក៏វាថាទោះបីខ្ញុំមិនឈប់ក៏គេត្រូវតែបញ្ឈប់ខ្ញុំដែរ បាទ គេចង់អញ្ចឹង ចា បាទ យើងមានតែពីរផ្លូវទេ បាទ មានតែពីរផ្លូវទេអឺគេបញ្ឈប់ហើយនឹងយើង សុំជប់ខ្លួនឯង បាទអាចឈប់ ចា៎ សុំឈប់ដោយខ្លួនឯង ចា៎ ក៏ដោយសារតែជារឿងមួយដែលខ្ញុំទឹកចិត្តរបស់ខ្ញុំនេះខ្ញុំមានការខ្វាយខ្វល់ពីរឿងសត្វខ្លាំងពេក បាទ ខ្វាយខ្វល់ពីរឿងសត្វអត់ចំណីខ្លាំងពេក ចា ធ្វើឲ្យចរិតរបស់ខ្ញុំហ្នឹងមានអារម្មណ៍មួយក្រៅក្រោកជាមួយនឹងមនុស្សដែលគាត់អត់ខ្វល់ហ្នឹងណា ចា បាទអញ្ចឹងដល់ពេលមានបញ្ហានេះកើតឡើងបានធ្វើឲ្យអឺខាងរដ្ឋបាលរបស់រដ្ឋបាលមិនមែនរដ្ឋបាលខាងសួនទេគឺរដ្ឋបាលរបស់អង្គការ ចា គាត់គិតថាមិនអាចធ្វើការជាមួយគ្នាបាន អូ បាទអញ្ចឹងខ្ញុំនិយាយចំដូចខ្ញុំពាក្យខ្ញុំថាអញ្ចឹងគឺគេមិនអាចចង់និយាយថាសុំឈប់និងគេបញ្ឈប់ បាទ បាទអញ្ចឹងខ្ញុំដោយសារការយោគយល់ខ្ញុំធ្វើការជាមួយនឹងសត្វយូរដែរអញ្ចឹងគេឲ្យខ្ញុំសុំឈប់តាមសម្រួល អញ្ចឹងគឺនេះគឺគេឲ្យជំរឿសយើងគឺបែបហ្នឹង បាទ តែពេលដែលបងទទួលបានអារម្មណ៍បែបហ្នឹងតើបងយល់យ៉ាងម៉េចដែរដែលបងធ្លាប់ថាយើងតស៊ូជាមួយការងារហ្នឹងនិងក្តីស្រឡាញ់មួយហ្នឹងរយៈពេលអស់30ឆ្នាំ និយាយចំទៅសឹងតែសឹងតែដើរចេញពីក្នុងបន្ទប់ប្រជុំកន្លែងប្រជុំហ្នឹងសឹងថាដើរទៅដោយស្រាលខ្លួនបំផុតហ្មងដល់ពេលដែលខ្ញុំចេញទៅខ្ញុំបានធម្មតាខ្ញុំមានអារម្មណ៍មួយភ្លេចភ្លាំងបុកអាអញ្ចាំងទ្វារហ្នឹង អូចា ម៉ាំងឡើងសឹងលបើកទ្វារដោយសារទ្វារហ្នឹងទ្វារហ្នឹងទ្វារកញ្ចក់ កញ្ចក់ ចា បាទនេះខ្ញុំអត់ដល់ពីយើងអារម្មណ៍យើងកំពុងតែថ្លង់ជាមួយនឹងរឿងថាសឹងអាស្រាលខ្លួននេះ ចា វាទៅបុកអាកញ្ចក់ហ្នឹងសឹងតែបែកខ្ទេចទៅ ចា ខាងខ្មែរយើងគាត់ឃើញអញ្ចឹងគាត់ព្យាយាមមកជួយទប់ជួយអីចឹងក៏ប៉ុន្តែគាត់ថាអានេះជាអារម្មណ៍ដែលខ្ញុំមានអារម្មណ៍តាំងពីចាប់ផ្ដើមគេនិយាយចឹងមក ចា បាទរហូតដល់ក្រោយមកទៀតហ្នឹងគឺខ្ញុំមានអារម្មណ៍មួយក្តុកក្តួលគ្រប់ពេលនៅពេលដែលខ្ញុំគិតថាថ្ងៃដល់ថ្ងៃអញឈប់ទៅអញយ៉ាងម៉េចចឹងអញយ៉ាងម៉េចមានបញ្ហាយ៉ាងម៉េចអញទៅធ្វើការអីទៅធ្វើណា រយៈពេល30ឆ្នាំមិនមែនធម្មតាទេណា បាទ ហើយសំខាន់បំផុតគឺគាត់មានក្តីស្រឡាញ់ជាមួយនឹងលាក់គីខ្លាំងមែនតើអញ្ចឹងអ្វីដែលគាត់សម្រេចចិត្តចាក់ចេញគឺស្មើនឹងគាត់សម្រេចចិត្តចាក់ចេញពីលាក់គី បាទ បាទ ហើយ នៅក្នុងវីដេអូដែលគាត់បានឃើញហ្នឹងនិយាយចំទៅពេលហ្នឹងខ្ញុំធ្វើអារម្មណ៍មួយខ្ញុំអត់ចង់ឲ្យអ្នកផ្សេងទៀតដឹងទេអ្នកកន្លែងហ្នឹងគាត់ដឹងថាខ្ញុំនឹងទឹកភ្នែកចេញចេះចឹង ចា ព្យាយាមទប់អារម្មណ៍ខ្លាំងណាស់ ចា ធ្វើម៉េចឲ្យបានផុតពីកន្លែងហ្នឹងនេះបញ្ចេញមកអស់ ចេញ សាកស្រមៃមើលបើសិនជាមានបញ្ហាបែបហ្នឹងហើយសត្វដែលយើងស្រឡាញ់ហើយសត្វក៏ស្រឡាញ់យើងកំពុងតែរត់លហេលហកហើយស្ទាក់មុខចោស្ទាក់ក្រោយហ្នឹង ចា គ្មាននរណាមួយទប់ទឹកភ្នែកបានទេ ពេលដែលបងជិះទៅចេញផុតពីលាក់គីតើអារម្មណ៍របស់បងព្រឹកដួលបែបណា និយាយចំជុំម៉ូតូដើម្បី ជុំម៉ូតូយំហ្មង យំឲ្យអស់ចិត្តសិន អូ មានកម្មាជាប់នឹងកហ្នឹងជូតទឹកភ្នែកសិន ចាំដើរទៅមុខទៀតចាំជិះបន្តទៀត ចា បាទ មូលហេតុអីលាក់គីដឹងថាបងចាក់ចេញ ខ្ញុំគិតថាអារម្មណ៍សត្វហើយអារម្មណ៍មនុស្សមិនខុសគ្នាក៏ប៉ុន្តែគាត់ថាសត្វមិនចេះនិយាយ ចា នៅពេលដែលខ្ញុំអឺមុនមុនមុនខ្ញុំម្សិលមិញហ្នឹងមុនម្សិលមិញហ្នឹង ចា គឺខ្ញុំបានទៅអោបអោបឡាគី ចា ហើយឡាគីអញ្ចឹងប្រម៉ោយចុះទៅក្រោមអញ្ចឹងទៅហើយធ្វើសភាពមួយហៅថាទុនភ្លុនដោយអត់មានកម្រើកលក្ខណៈមួយធ្វើរៀងបៀបលក្ខណៈបើអញ្ចឹងប្រៀបធៀបវិញវាភាពស្ងួតស្ងាត់ដោយដូចដឹងមុនអញ្ចឹងបាទដូចដឹងមុនអញ្ចឹងបាទអារម្មណ៍ដល់សោកស្ដាយវាមិនខ្ញុំអត់យល់ទេក៏ប៉ុន្តែត្រង់ថាវានៅសងំស្ងៀមឲ្យយើងអោបលេងអោបអីចឹងហើយខ្ញុំក៏បានប្រាប់វាថា ចា ខ្ញុំអោបវានៅថ្ងៃសៅរ៍ ចា ខ្ញុំប្រាប់ថា2ថ្ងៃទៀតអីអឺអឺប៉ាលែងបាននៅជាមួយអញ្ចឹងណា អូ ហើយដល់ពេលអញ្ចឹងហើយ មកក្ដួន ហើយមិនទេបង ដល់ពេលបន្ទាប់ហ្នឹងមកគឺខ្ញុំដឹងថាមូលហេតុដែលវារត់តាមគឺដោយសារតែវាដឹងវាជិះនិយាយចំទៅរត់ដល់មកវាឃើញម៉ូតូខ្ញុំក៏វារត់តាមដូចគ្នាក៏តែរត់តាមក្នុងនាមថាធម្មតាអត់ស្រែកជេរចាចអត់អ្នកមួយរត់ស្ទាក់ម៉ូតូអញ្ចឹងឯង បាទ តែពេលនេះវារៀងសកម្មភាពមួយដូចប្លែកមក បាទខ្លាចបាត់បង់យើង បាទ ហើយអារម្មណ៍បងពេលហ្នឹងគឺរន្ធត់ខ្លាំងខ្ញុំជឿដោយសារតែយើងអ្នកមើលយើងខ្លោចផ្សាប៉ុណ្ណឹងហើយតម្រាំអារម្មណ៍បងដែលគាត់នៅជាមួយលាក់គីរយៈពេល26ឆ្នាំទៀតគឺមនោសញ្ចេតនាខ្ញុំគិតថាគឺជ្រាលជ្រៅខ្លាំងមែនតើតែ រហូតដល់ពេលនេះខ្ញុំអត់ហ៊ានមើលទូរស័ព្ទអត់ហ៊ានមើល Facebook អត់ហ៊ានមើល Telegram បាទ អត់ហ៊ានមើលឆាតដោយសារតែបងប្អូនយើងអ្នកស្រឡាញ់ខ្ញុំអ្នកស្រឡាញ់ដំរី បាទ គាត់ព្យាយាមឆាតទៅអ្នកខ្លះយំអ្នកខ្លះអញ្ចឹងខ្ញុំធ្វើឲ្យខ្ញុំទប់អារម្មណ៍អត់បានដែរដូចគ្នានេះឈ្មោះទៅគេប្រពន្ធខ្ញុំឡើងឆ្ងល់ម៉ោង3អត់ទាន់ទេងើបមកឡើងចូលដេកនៅដើរក្នុងផ្ទះក្នុងអីហ្នឹងអញ្ចឹងទៅជាពិសេសយប់មិញនេះគឺខ្ញុំម៉ោងចូល2:10ជាងបានខ្ញុំចូលគេងហើយគេងលក់ហ្នឹងដោយសារតែត្រូវស្រាទៀត បាទ ហើយម៉ោង3ម៉ោង3ខ្ញុំភ្ញាក់វិញខ្ញុំនៅតែទទួលយកទី1ខ្ញុំព្យាយាមគិតថាខ្លួនខ្ញុំអត់ខុសអ្វីដែលខ្ញុំនេះក៏ប៉ុន្តែគេនៅតែគិតថាខ្ញុំខុស បាទ ហើយទី យើងអត់ 1អា យើងអត់អស់ចិត្ត បាទអត់អស់ចិត្ត អត់អស់ចិត្តថា ទី1បើសិនជាខ្ញុំខុសធំដុំខ្ញុំអត់សំណោះអត់សោកស្ដាយទេ បាទ អានឹងខ្ញុំអត់សោកស្ដាយតែបើសិនជាខ្ញុំមិនខុសខ្ញុំនៅមានភាពសោកស្ដាយ បាទ សោកស្ដាយអ្វីដែលខ្ញុំបានធ្វើអ្វីដែលខ្ញុំបានព្យាយាមធ្វើ រយៈពេល ការកន្លងទៅ បាទ30ឆ្នាំ ខ្ញុំតែលាគាតម្រេផ្សេងទៀតគ្រាន់តែលឺសូនថឹងម៉ូតូខ្ញុំក៏មិនតែដោយសារម៉ូតូថ្មីវាអត់ទាន់លឺច្បាស់តែសម្រាប់លាគាមួយវាស្គាល់មុនហើយ ហើយហើយចុះដល់ពេលបងឈប់ពីការងារអញ្ចឹងហើយធ្វើមិនទៅម៉ូតូដែលបងត្រូវបង់មលុះហ្នឹងយើងគិតមិនវិញហ្នឹង ខ្ញុំអត់ទាន់ដឹងថាจะមើលថ្ងៃក្រោយនឹងយ៉ាងម៉េចក៏តែសំខាន់បំផុតត្រង់ថាដើរ ខ្ញុំហ៊ានគិត មិនហ៊ានបាទបាទបាទគឺចឹង ចឹងឥឡូវអ្វីដែលខ្ញុំគិតថាសម្រាប់បងហើយនិងមហាជនទាំងអស់គ្នាបើសិនជាបងប្អូនគិតថានៅក្នុងពេលនេះគឺបងប្រុសគាត់បានឈប់ពីការងារហើយគាត់ក៏មិនទាន់ដឹងថាតើគាត់គួរជ្រើសរើសការងារអីបន្តសម្រាប់ជីវភាពរបស់គាត់ចឹងខ្ញុំគិតថាបើសិនជាបងប្អូនសប្បុរសជនទាំងអស់មានការអាណិតអាសូរគាត់ដោយថានៅក្នុងពេលឥឡូវគាត់អត់ទាន់មានការងារដែលដែលថាគាត់មានបន្ទុកបងមលួហើយមានបន្ទុកអីផ្សេងផ្សេងទៀតខ្ញុំជឿ សួរគាត់វិញបើបងប្អូនដែលគាត់ចង់ជួយបងបងគិតមិនដែរដោយសារតែឥឡូវនេះបងកំពុងតែលំបាកដែរហើយគ្រួសារគាត់យើងស្ដាប់ហើយដែរក៏មិនជាធូរធារដែរគឺគាត់ពិបាកដូចគ្នាហើយឥឡូវនេះគឺគាត់មានបន្ទុកក្នុងការបង់មលុះម៉ូតូទៀត ចឹង អញ្ចឹងឥឡូវបើសិនជានៅក្នុងវីដេអូមួយនេះបើសិនជាខ្ញុំចង់សូមឲ្យមហាជនគាត់ជួយបងនៅក្នុងពេលនេះដើម្បីជួយទ្រទ្រង់ជីវភាពបានខ្លះដោះស្រាយបានខ្លះតែបងយល់មិនដែរ បាទវា អឺ ហើយឥឡូវកុំឲ្យបងឆ្លើយស្ទើស្ទះឥឡូវខ្ញុំនេះហ្មងទៅខ្ញុំដូចចាប់ទុកថាមានបងប្អូនណាដែលគាត់មានទឹកចិត្តអាណិតអាសូរដែលគាត់ធ្លាប់លះបង់ពេលវេលាហើយនឹងកម្លាំង30ឆ្នាំដែលគាត់មើលថែស្រឡាញ់សត្វព្រៃស្រឡាញ់ធម្មជាតិដើម្បីពួកយើងទាំងអស់គ្នានេះគឺជាការលើកទឹកចិត្តផងគាត់ខ្ញុំជឿជាក់ថាបងប្អូននឹងជួយគាត់ដោយសារក្នុងពេលឥឡូវគឺគាត់អត់មានការងារធ្វើទេអញ្ចឹងការជួយបន្តិចបន្តួចនៅថវិកាដែលជួយលើកទឹកចិត្តគាត់ដែលផ្ដល់កម្លាំងចិត្តឲ្យគាត់ដែលឲ្យគាត់បន្តកុំឲ្យអស់សង្ឃឹមគ្រប់យ៉ាងគឺមានមហាជនស្រឡាញ់បងច្រើនហើយគ្រប់គ្រងនៅទង្វើល្អផងបងដែលបងស្រឡាញ់សត្វដែលជាសត្វទេតែគាត់ស្រឡាញ់គាត់មានមនោសញ្ចេតនាមើលថែបងគឺខ្ញុំមិនមែនទៅស្គាល់គាត់ថ្ងៃហ្នឹងទេគឺខ្ញុំស្គាល់គាត់យូរហើយតាំងពីជំនាន់លំខាត់មែនគឺមើលទាំងអស់ត្រូវទេបើគាត់ថាសំណប់ចិត្តហ្នឹងគឺលាក់គីអញ្ចឹងគាត់បាយពីលាក់គីមិនធម្មតាអញ្ចឹងខ្ញុំជឿជាក់ថាថ្ងៃនេះគឺខ្ញុំចាប់ទុកថាខ្ញុំពួកយើងសូមជំនួសគាត់ចោះព្រោះដោយសារគាត់ក៏មិនចង់រំខានដល់បងប្អូនទាំងអស់គ្នាដែរតែខ្ញុំគិតថានេះគឺជាអ្វីដែលពួកគាត់គាត់ត្រូវតែបានពីទឹកចិត្តបងប្អូនហើយខ្ញុំជឿជាក់ថាបងប្អូនក៏មិនខុសពីខ្ញុំដែរទឹកចិត្តយើងបន្តិចបន្តួចជួយទៅគាត់ដើម្បីឲ្យគាត់មានកម្លាំងចិត្តបន្ថែមថាបងប្អូនពិតជាស្រឡាញ់គាត់ម្នាក់1ដុល្លារក្តី2ដុល្លារក្តីតាមទឹកចិត្តតាមអ្វីដែលបងប្អូនអាចជួយទៅគាត់បានបាទដើម្បីចង់ថាលើកទឹកចិត្តហើយឲ្យគាត់បន្តឡើងហើយឲ្យអស់សង្ឃឹមនៅការតស៊ូដែលបងខំប្រឹងធ្វើកន្លងមកធ្វើមិនពេលវេលានេះវាធម្មតាមានជួបមានបែកអញ្ចឹងធ្វើមិនបើគាត់ជាមួយនឹងលាក់គីអស់និស័យត្រឹមនឹងដោយសារកត្តាសំខាន់ដោយសារកត្តាផ្សេងផ្សេងដែលជំរុញឲ្យគាត់បានបែកគ្នាអញ្ចឹងមានតែចាប់ពីថ្ងៃនេះទៅបងព្យាយាមធ្វើចិត្តនិយាយទៅធ្វើចិត្តដូចខ្ញុំអញ្ចឹងហ៎បងត្រូវតែព្យាយាមទទួលយកការពិតអញ្ចឹងយើងត្រូវតែតស៊ូទាំងអស់គ្នាហើយក៏ខ្ញុំអរគុណទុកជាមុនខ្ញុំជឿជាក់ថាបងប្អូនប្រកាសជានឹងជួយគាត់ហើយទោះជាទឹកចិត្តតិចក្តីច្រើនក្តីគឺជាការលើកទឹកចិត្តបងប្អូនទាំងអស់គ្នាទៅកាន់ពួកគាត់ក៏ប៉ុន្តែខ្ញុំមើលតែគាត់ខ្ញុំធ្លាប់ស្គាល់គាត់គឺមនុស្សគាត់គឺមានចិត្តហើយស្រឡាញ់ធនធានធម្មជាតិស្រឡាញ់សត្វព្រៃដូចចឹងទៅគឺគាត់គឺជាធនធានមួយដែលជួយដល់ពួកយើងមួយផ្នែកដែរអញ្ចឹងយើងជាកម្លាំងចិត្តដល់ពួកគាត់ខ្ញុំកម្លាំងចិត្តបងឯងឲ្យបងឯងតស៊ូឲ្យកុំឲ្យបងឯងអស់សង្ឃឹមនិងស៊ូៗទៅមុខទៀតបងបាទហើយក៏អរគុណដល់បងប្អូនទុកជាមុនផងដែរតែថាខ្ញុំរំពឹងថាបងប្អូននឹងផ្ដល់ក្តីស្រឡាញ់ឲ្យគាត់ទាំងអស់គ្នាហើយក៏អរគុណដល់បងហើយនឹងក៏អរគុណដល់បងប្អូនទាំងអស់គ្នាផងដែរអីយ៉ាឥឡូវខ្ញុំឥឡូវខ្ញុំដឹងថាទុកលំបាកបងព្របានរៀបរាប់ប្រាប់បងស្រីឆ្នាំមករាហើយហើយចំពោះខ្ញុំផ្ទាល់ជា team production របស់ក្រុមហ៊ុនឡាកាម៉ូអញ្ចឹងចាប់ដើមចេញពីខ្ញុំតែម្ដងទឹកចិត្តខ្ញុំតែម្ដងឧបត្ថម្ភបងប្រុស40,000រៀលអូខាងបាទអរគុណអូយខាងណាសិទ្ធយោរាជនីបាទសិទ្ធយោរាជនីហើយបងមានអីលើកទឹកចិត្តលើកទឹកចិត្តបាទបងនិយាយទៅបងអត់នៅម្នាក់ឯងទេបងមានបងស្រីមានមករាមានប្រជាពលរដ្ឋទាំងអស់នៅគ្រប់គ្រងបងឯងទៀតនៅលើទឹកចិត្តបងដើម្បីឲ្យបងបន្តនៅអ្វីដែលជាខ្លួនបងល្អការពីធម្មជាតិនិងសត្វព្រៃបាទបន្តដំណើរបងអញ្ចឹងបើសិនបើជាប្រជាពលរដ្ឋឬក៏បងប្អូនណាដែលចង់មិនថាឆ្ងាយថាចិត្តទេបើថាឆ្ងាយបាច់អេអេក៏បានដែរប៉ុន្តែខ្ញុំជឿជាក់ថាបងប្អូននឹងមើលទៅតាមក្នុងបណ្ដាញសង្គមច្រើនអញ្ចឹងតាម ABA ទៅគឺលឿនបាទបាទតាមលឿន ABA ទៅចូលដល់គាត់តែម្ដង ខ្ញុំដាក់ QR code ទៅឲ្យបងប្អូនទាំងអស់គ្នាដើម្បីងាយស្រួល scan យកថវិកាមួយចំនួនដែលលើកទឹកចិត្តគាត់ឲ្យគាត់បន្តក្នុងការរឹងមាំបន្ថែមបាទអញ្ចឹងមានតែជូនពរបងហើយឲ្យបងឯងខិតខំប្រឹងរឹងមាំនឹងដើរទៅមុខបន្តទៀតហើយកុំឲ្យអស់សង្ឃឹមទៅសោះបងបាទបាទអរគុណអរគុណបាទឥឡូវនេះមេខ្ញុំគាត់ជូនសាប៊ូដល់ខ្លួនឲ្យបងដល់ខ្លួនហើយសលេជូនពួកនេះមេខ្ញុំផ្ដាំជូនដល់ប្រពន្ធបងអរគុណច្រើនបងបាទអរគុណបងប្អូនប្រុសគ្នាម្ដងទៀតបាទបាទអរគុណច្រើនបាទតស៊ូចឹងសម្រាប់បងប្អូនដែលគាត់ចង់ឧបត្ថម្ភថវិកាទៅបងប្រុសបងប្អូនទាំងអស់គ្នាអាចបាញ់ទៅឲ្យគាត់ផ្ទាល់តែម្ដងនេះគឺជាតុង FA របស់គាត់ណាបងប្អូនទាំងអស់គ្នាខ្ញុំនឹងដាក់ខាងក្រោមនៅ comment របស់ខ្ញុំដូចជានៅក្នុងវីដេអូរបស់ខ្ញុំគឺបងប្អូននេះបាញ់មកគឺចូលដល់បងប្រុសតែម្ដងបាទអរគុណបងប្អូនទាំងអស់គ្នាទុកជាមុន